នឹងយ៉ាងច្រើនកកកផងដែរនៅទីនោះអ្វីដែលភ្ញៀវទេសចរជក់ចិត្តដិតអារម្មណ៍ចង់ទៅទស្សនាកំសាន្តនោះគឺការបង្កាត់ពូជដង្កូវនាងការចិញ្ចឹមសត្វដង្កូវនាងយកសូត្រព្រមទាំងកេរដំបានដែលជាស្នាដៃរបស់ខ្មែរតាំងពីយូរលង់ណាស់មកហើយនិយាយចំទៅកន្លែងហ្នឹងវាមានដូចជាការបង្កាត់ពូជសត្វដង្កូវនាងយកសូត្របាទហើយនឹងផ្ទះបុរាណហើយនឹងមួយទៀតដូចជាភ្ញៀវគាត់បានទៅឃើញអាការដាំបបជាជនដូចជាដាំត្រាវដាំខ្ញីដាំដំឡូងដាំពោតសណ្ដែកអីនៅតាមសងខាងផ្លូវហ្នឹងហ្មងទស្សនិកជនជាទីមេត្រីសម្រាប់ទឹកដីកោះអុកញ៉ាតៃនេះគឺពោពេញទៅដោយសំណើមគួរប្រាំងគួរប្រសាដែលធ្វើឲ្យប្រជាកសិករដែលរស់នៅតំបន់នោះងាយស្រួលក្នុងការប្រកបមុខរបរកសិកម្មផងដែរដូចជាដាំដំណាំពោតសណ្ដែកត្រាវខ្ញីនិងបន្លែកសិផលផ្សេងផ្សេងជាច្រើនទៀតដែលនៅអមសងខាងផ្លូវចាប់ពីចំណត់កាណូតរហូតដល់លើកោះដែលជាកន្លែងកំសាន្តវាគួរឲ្យចាប់អារម្មណ៍ដែរវាចាប់អារម្មណ៍ជាងផ្លូវគោកអីចឹងទីមួយព្រោះវាចំណាយតិចសំបុត្រមកនេះគឺតែ3ដុល្លារដែរវាខ្ញុំគិតថាវាសមល្មមមិនថ្លៃពេកទេហើយមួយទៀតយើងអាចចំណាយពេលបានយូរសម្រាប់ការជីកទូកលេងហ្នឹងវារហូតដល់ទៅ50នាទីចិត្តម៉ោងអីដែរហើយហើយទី2គឺកន្លែងគោលដៅដែលយើងទៅហ្នឹងវាគួរឲ្យចាប់អារម្មណ៍ដែរមានកន្លែងដែលត្រូវមើលទស្សនាអីច្រើនដែរអញ្ចឹងសូមបញ្ជាក់ថាក្រៅអំពីកណូតដឹកអ្នកទេសចរគយគន់ទេសភាពនៅខាងមុខព្រះបរមរាជវាំងគឺនៅមានកប៉ាល់ខ្នាតអន្តរជាតិដែលមានកម្ពស់រហូតដល់ទៅ3ជាន់អាចផ្ទុកអ្នកទេសចររហូតដល់2ទៅ300នាក់ដោយនាំអ្នកទេសចរអន្តរជាតិពីប្រទេសវៀតណាមមកកម្ពុជាពីកម្ពុជាទៅប្រទេសវៀតណាមដោយធ្វើដំណើរតាមដងទន្លេសាបនិងទន្លេមេគង្គដើម្បីចូលមកទស្សនាកំសាន្តនៅតំបន់កោះអុកញ៉ាតៃនេះផងដែរដូច្នេះហើយវិស័យទេសចរពិតជាដើរតួនាទីយ៉ាងសំខាន់ដែលត្រូវបានប្រមុខរាជរដ្ឋាភិបាលកម្ពុជាយកចិត្តទុកដាក់និងបានចាត់ទុកវិស័យទេសចរជាអាទិភាពខ្ពស់បំផុតមួយនៃការកសាងសេដ្ឋកិច្ចរបស់រាជរដ្ឋាភិបាលនិងចាត់ទុកវិស័យចម្បងដ៏សំខាន់ក្នុងការកសាងសេដ្ឋកិច្ចនិងបង្កើតឱកាសការងារដល់ប្រជាពលរដ្ឋកម្ពុជាដើម្បីកាត់បន្ថយនូវភាពក្រីក្របានមួយចំណែកថែមទៀត